អូខេជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចង់បង្ហាញអំពីរបស់ញ៉ាំដែលមាននៅហាង Pink Day អញ្ចឹងដើម្បីចង់ដឹងថាតើនៅហាង Pink Day របស់ញ៉ាំក៏ដូចជាគ្រឿងខ្លាយបែបពិសេសដែលយើងអាចញ៉ាំបាននៅហាង Pink Day មានអីខ្លះសូមជួយទស្សនាអញ្ចឹងយើងតែថាពីស្រួយគឺយើងតែខ្លះទេกันนี่มีปีประเภทบางคนประเภ
ភេទដែលយើងមើលទៅសបកវាសស្អាតហ្នឹងគឺជាប្រភេទដែលកាំងជូរហើយបើសិនជាបងប្អូនថាបើចូលញ៉ាំកាំងញ៉ាំហែមគាត់និយាយខ្មៅខ្មៅហ្នឹងគឺមានពីរប្រភេទមានអាចមានជូរណាគេចាំបន្តពីញ៉ាំទូហើយដល់បងប្អូនហែមគាត់ចូលជូរជូរមាត់នេះក៏ជាប្រភេទគ្រឿងខ្លាញ់មកផ្សេងមួយដែរអានេះគឺអត់ហើយទេបាទនេះគឺអត់ហើយទេមួយនេះមានទឹកស្ទឹងហើយជើងមួយគឺយើងអាចញ៉ាំបានទៅទឹកស្ទឹងយើងអាចញ៉ាំបានខ្ញី Please welcome to the RSC on the mix ហើយបងប្អូនសុខចិត្តញ៉ាំទេអាចញ៉ាំទេបានដែរអូបីអូមតែយ៉ាងបន្តពីជើងមួយអត់ហើយគឺមានជើងមួយហើយអ្នកជួយហើយណាហ៎មានកតកតជើងមួយមានគេហ្នឹងថាអរណាស់ណាអូខេអញ្ចឹងបែរខ្ញុំចង់បង្ហាញបន្តពីណៃនេះខ្លះខ្ញុំរុំមុនសិនទេតែត្រូវតែទេអត់ដាក់ខាងទេខូចហើយហើយរុំពីរជាន់ថាជាអ្នកជួយរុំហ្នឹងក៏វាមិនទួលបានដែរពេលនៅក្នុងនេះវាមានរុំទទួលបាទតែមិនទុកតែមិនដឹងតែតាមរបស់នំអង្ហាញនៅប្រភេទបាយក្រាំជាមួយហើយຕ້ອງខោយើងមានយើងអាចជួយជាផ្អែមមកហើយក៏ញ៉ាំដើម្បីសុខភាពដែរគឺជាដល់គោលរបស់វាមកនេះជាផ្អែមល្មមមិនផ្អែមពេកក៏មិនស្អាតពេកដែរគឺល្មមតែម្ដងគឺយើងធ្វើយូរខ្មៅដៃយើងទៅជាជាជាមិនពិសនាសំខាន់គឺឆ្ងាញ់អូខេអរគុណច្រើនអញ្ចឹងបងប្អូនអរគុណដែលចង់ញ៉ាំនៅប្រភេទគ្រឿងជូរជាមួយនឹងជើងមាន់ឬក៏ណែមឬក៏តៅហ៊ុយហ្នឹងអាចជួយមកហាងពីដេរបស់ខ្ញុំបានដែលមានទីតាំងនៅមានបូឡាតបាទយើងអាចធ្វើដំណើរមកនៅចិត្តសន្តិសុខដែរនឹងមានអំមួយបាត់មកស្វាគមន៍ក៏ពេញនឹងក្លោងវាមានកន្លែងឲ្យបងជួមកឬក៏បងប្អូនអាចទៅតាមលេខទូរស័ព្ទ078 559 12សាខានៅផ្សារហ្នឹងសូមមកទៅលេខក៏មានដែរនៅជំនៀងបាទបើសិនជាយើងជិះតាមហុកកុំសិនធើហ្នឹងឆ្លងដងតាមប្រោនថ្មីយើងជិះចូលមកត្រង់មកឃើញមានច្រកជាជំនៀងមួយហើយបងប្អូនអាចទៅលេខ015 848 900អរគុណដែលបានទស្សនាជួយសៀមអ្នកមួយផងអរគុណបាយ